ចាសសូមគោរពជំរាបសួរបងប្អូនប្រិមត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ទាំងអស់គ្នាចាសថ្ងៃនេះខ្ញុំនាំអរំបងប្អូនទាំងអស់គ្នាមកតាមដាននូវព័ត៌មានមួយចាសដែលមានចំណងជើងថាចាសដាច់ផ្ងាមងពេលទិញអ្នកលក់ថាពេជ្រដល់យកទៅលក់ថាជាគ្រីស្តាល់ចុងក្រោយក៏ចាសអញ្ចឹងមកនឹងចូលទៅដល់ខ្លឹមសារនៃព័ត៌មានរបស់យើងចាសសូមបងប្អូនកុំភ្លេចចុច Subscribe ម្នាក់មួយផងណាចាសចាសចាំដើម្បីកុំឲ្យខាតពេលវេលាយូរចាសសូមតាមដានជាមួយនឹងខ្ញុំដូចខាងក្រោមចាសភ្នំពេញយើងតាមគណនី Facebook មួយឈ្មោះចនារុនមួយហៀកបានបង្ហាញការហួសចិត្តដោយបង្ហោះរូបវិក័យប័ត្រនិងខ្លែងសារថាពេលទិញគេថាពេជ្រហើយរវៃពេលលក់វិញថាគ្រីស្តាល់ល្អម្លេះចាសនេះបងប្អូនចិញ្ចៀនហ្នឹងចាសចំពោះការលើកឡើងបែបហួសចិត្តពីម្ចាស់គណនីរូបនេះត្រូវបានអ្នកលេងបណ្ដាញសង្គមជាច្រើនក៏បានភ្ញាក់ផ្អើលខ្លាំងមិនស្ទើរនោះឡើយមិនបានចានឹងបានធ្វើការសួរទៅកាន់ម្ចាស់ចិញ្ចៀននេះថាតើរឿងនេះជារឿងពិតឬយ៉ាងណាតើម្ចាស់ហាងមួយនេះមិនគិតពីមុខមាត់របស់ខ្លួនក្នុងនាមជាអ្នករកស៊ីទេឬចានេះម្ចាស់ចិញ្ចៀនហ្នឹងបងប្អូនចាចាចុងក្រោយឆ្លើយតបនឹងសំណួរនេះត្រូវបានម្ចាស់គណនីបញ្ជាក់ថារឿងនេះគឺគាត់បានជួបដោយផ្ទាល់ដោយគាត់បានទិញពីហាងមួយហើយពេលយកទៅលក់នៅហាងដដែលនោះស្រាប់តែគេប្រាប់ថាមិនមែនជាពេជ្រទេវាគឺជាគ្រីស្តាល់ថែមទាំងមានស្នាមគាស់ទៀតចាពុលគឺម្ចាស់ហាងពុំទទួលខុសត្រូវនោះឡើយសិលតិមកបងចាចាំចឹងសូមបងប្អូនប្រុងប្រយ័ត្នទាំងអស់គ្នាចំពោះករណីនេះដូចខាងលើនេះផងដែរចាពេលទិញគេប្រាប់ថាពេជ្រតែពេលលក់វិញនៅកន្លែងដដែលសោះថាទៅជាគ្រីស្តាល់អីណាវិញនោះចាចឹងសូមបងប្អូនទាំងអស់គ្នាប្រុងប្រយ័ត្នផងដែរចាចាំចឹងចំពោះព័ត៌មាននេះខ្ញុំជម្រាបជូនបងប្អូនគឺមានតែប៉ុណ្្នឹងចាសូមអរគុណសម្រាប់ការតាមដាននូវព័ត៌មានមួយនេះផងដែរចា